កណាជាឆ្ងល់ហើយនិយាយរឿងមួយទៀតដែលអសារនិយាយលេងគឺនិយាយពីរឿងទេវតាសួរថាតើទេវតាដែលតាំងពីកណាកើតមករហូតដល់ឥឡូវហ្នឹងចូល80ដែរហើយវាមិនដែលឃើញសោះឬទេវតាហ្នឹងតើទេវតាហ្នឹងនៅកន្លែងណាហើយកើតពីណាមកហើយសួរហ្នឹងសួរថានៅទីណាអញ្ចឹងហ៎បាទហើយកើតពីណាមកនៅណានៅណាហើយមិនបានគេបន់ទៅទេវតាហ្នឹងរត់ទៅទេវតាហ្នឹងអញ្ចឹងណាហើយចង់ឲ្យអាត្មាបង្ហាញណាបង្ហាញមួយហ្នឹងហើយបើអាចបង្ហាញបានទោះបីជាឆ្លើយនៅឯណាក៏ដូចតែអត់ឆ្លើយដែរពីព្រោះទោះបីជាឆ្លើយថានៅឯណាក៏ពីថានៅឯណាក៏នៅតែអត់ឃើញដដែលប៉ុន្តែបើវាខំមើលនៅតែមិនឃើញព្រះអង្គថាកុំប្រឹងនេះតាមព្រះអង្គវិញណាអ្វីដែលប្រឹងមើលហើយនៅតែមិនឃើញកុំប្រឹងប្រឹងមើលអ្វីដែលមើលឃើញវិញយល់ទេឥឡូវឧទាហរណ៍ថាអូទេវតានៅតាវតឹងតាវតឹងនៅលើព្រំព្រះសម័យអានោះកណថាតាមកាពីហ្នឹងយើងនៅតែអត់ឃើញដដែលហ្នឹងអញ្ចឹងអ្វីណាដែលគិតហើយនៅតែមិនឃើញវាជាអចិន្ត័យយៈយល់ទេអចិន្ត័យយៈមាន4លោកាហ្នឹងលោកនេះឬក៏សត្វលោកឲ្យច្រើនទៀតហ្នឹងអចិន្ត័យយៈវិបាករបស់កម្មហ្នឹងគឺជាអចិន្ត័យយៈពុទ្ធញ្ញជាអតិន្ត័យយៈពាក្យថាអចិន្ត័យយៈរឿងដែលមិនគួរគិតយល់ទេប្រែអញ្ចឹងរឿងដែលមិនគួរគិតរឿងនរកប្រែអីវិញមកហ្នឹងរៀនឲ្យដឹងថាវិបាករបស់កម្មថាវាមានអញ្ចឹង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 តែឲ្យសួរថានៅណាហ្នឹងជាអចិន្ត័យយៈហើយពន្យល់អញ្ចឹងណាដូចមកធ្លាប់និយាយអញ្ចឹងមិនដឹងថានិយាយមិនឲ្យវាច្បាស់ជាងនឹងទៀតបើមនុស្សមិនដែលឃើញប្រាប់មនុស្សមិនដែលជួបមានន័យថាម៉េចហើយថាមិនដែលឃើញទេហើយខ្លួនឯងទៅនិយាយប្រាប់មនុស្សមិនដែលជួបសួរថាវាច្បាស់អត់ថាអត់ទេហ្នឹងហើយប៉ុន្តែឲ្យដឹងថាវាមានតែប៉ុណ្ណឹងទេបានហ្នឹងហើយម៉េចយើងធ្វើទៀតសំខាន់បើកភ្នែកសិនឧទាហរណ៍ថាពយល់នឹងកុំថាឡើយមនុស្សមិនដែលឃើញនិយាយប្រាប់មនុស្សដែលមិនដែលជួបសូម្បីមនុស្សធ្លាប់ជួបមកនិយាយប្រាប់មនុស្សមិនដែលជួបឲ្យតែមនុស្សមិនដែលជួបនៅតែអត់ឃើញនៅតែអត់ច្បាស់រហូតយល់ទេហ្នឹងឧទាហរណ៍កាលដែលអាត្មាមិនតាន់ដែរមកអាមេរិកឬអាមេរិកទៅប្រាប់ថាអាមេរិកអញ្ចឹងអាត្មាសម័យអូទៅអាមេរិកមិននឹងអ្នកពីអាមេរិកទៅប្រាប់ផងនៅតែអត់ច្បាស់អត់ដូចមកឃើញទេយល់ទេអញ្ចឹងដើម្បីឲ្យច្បាស់ទូលខំធ្វើ passport ទៅសម្ភារទៅជាប់ឡើងយន្តហោះមកយល់ទេអញ្ចឹងបានពពុទ្ធព្រះអង្គបរៀនឲ្យមនុស្សនឹងបរៀនឲ្យបើកភ្នែកបញ្ញាណារហូតដល់មនុស្សនឹងបើកភ្នែកបានឃើញខ្លួនឯងចុះព្រះអង្គមិនយកបញ្ញាព្រះអង្គឲ្យអ្នកឯងដឹងទេតែព្រះអង្គប្រាប់រូបមន្តឲ្យអ្នកឯងដឹងរូបមន្តសិនហើយ come cultivate ខ្លួនឯងទៅ develop your mind ខ្លួនឯងទៅរហូតទៅដល់ maximum level ខ្ពស់បំផុតអ្នកនឹងមើលឃើញដូច្នេះរបស់ដែលខាងក្រោមដែលកំបាំងបើអ្នកនៅខាងក្រោមដែរអ្នកមើលអត់ឃើញអ្នកត្រូវតែខំឡើងទៅលើនៅពេលដែលអ្នកទៅដល់លើអ្នកប្រើភ្នែកខ្លួនឯងហ្នឹងហើយព្រោះអ្វីអាត្មាឆ្លើយទៅកាពីនេះថានៅនេះនៅនោះដូចតែអាត្មាថាអញ្ចឹងវានៅតែអត់ដឹងអញ្ចឹង
យល់យល់យល់ថាម៉េចណាបើបយល់បើបយល់ដូចដូចអដែងកុមារកាសបៈឆ្លើយនឹងសំណួររបស់ប្របាទកោរាជញ្ញបាយាសិអសួរថាហើយនឹងលោកព្រះរហន្តលោកដឹងណាមិនធ្វើតែដឹងឲ្យលោកឃើញទៀតនៅតែប្របាទប្រាប់លោកគ្រាន់តែឲ្យឧទាហរណ៍ដែលប្របាទបាយាសិថាអឺណាប្រាប់ថាមានទេវតាមាននរោសួរចឹងអ្ហ៎នេះសម័យហ្នឹងយ៉ាប់យ៉ាប់ចឹងដែរណាប៉ុន្តែបើក៏មានអ្នកសួរចឹងក៏យើងមិនដឹងថាឆ្លើយថាម៉េចដែរពីណាមកប្រាប់លោកម្ចាស់ថាមានទេវតាមាននរោសួរចឹងតាំងលោកឆ្លើយថាម៉េចឯងលោកមិនឆ្លើយថាមានឬមិនមានទេលោកសួរទៅវិញលោកសួរថាមនុស្សម្នាក់ដែលកើតមកខ្វាក់តាំងពីកំណើតអញ្ចឹងយើងយល់មនុស្សខ្វាក់ពីកំណើតហើយស្រាប់តែឬគេពណ៌នាថានេះនេះពណ៌ក្រហមនេះពណ៌ខៀវនេះពណ៌សនោះពណ៌ខ្មៅវាមានលម្អផ្សេងៗគ្នាអញ្ចឹងហើយស្រាប់តែមនុស្សដែលខ្វាក់ពីកំណើតហ្នឹងបដិសេធថាតាំងពីអញកើតមកអញមិនដែលឃើញពណ៌ក្រហមទេអញកើតមកអញមិនដែលឃើញពណ៌សទេដូច្នេះពណ៌សពណ៌ក្រហមនឹងគ្មានទេហើយចិត្តថាហ្មងតើមនុស្សខ្វាក់ពីកំណើតគិតអញ្ចឹងត្រឹមត្រូវអត់ព្រះជាថាមិនត្រូវទេព្រោះគាត់មិនឃើញគាត់វិនិច្ឆ័យតាមអាភ្នែកគាត់ហ្នឹងណាតាំងណាមិញព្រះជាក៏ខ្វាក់ដូចមនុស្សនឹងអញ្ចឹងឯងពីព្រោះពួកអតិសមានកាយត្រូវមានចក្ខុពិសេសទើបមើលឃើញយល់ទេអ្វីដែលយើងមើលមិនឃើញកុំគិតថាគេអត់ឃើញដូចជាយើងដែរព្រោះយើងអត់ដែរឃើញព្រោះហេតុតែយើងខ្វាក់អ្នកដតីដែលមានភ្នែកភ្លឺគេមើលឃើញយ៉ាងណាមិញអ្នកដែលមានចិត្តខ្ពស់ចម្រើនអភិញ្ញាបាននៅចក្ខុកន្លងបងមនុស្សធម្មតាមិនមែនមានតែម្នាក់ទេក្នុងលោកនេះដែលអាចមានចក្ខុរបៀបហ្នឹងហើយសួរទៀតសួរដេញសួរថាអីចុះបើដឹងថាអ្នកធ្វើបុណ្យហ្នឹងងាប់ទៅទៅកើតឋានសួគ៌ក៏មិនក៏ខំទៅដល់រស់យូរម៉េះនៅក៏ព្រមឆាប់ងាប់ទៅកើតឋានសួគ៌ហ្នឹងថាមនុស្សពិបាកជាងហ៎សួរចឹងទៀតញាតិញោមមើលឥឡូវចាស់ប៉ុណ្ណឹងគេថាទៅថ្ងៃហ្នឹងទៅឋានសួគ៌អត់ទៅទេណាមែនទេហ្នឹងហ่ะហើយបានលោកឧទាហរណ៍ទៀតណាថាយ៉ាងណាវាយល់ត្រឹមតែឧទាហរណ៍ឧទាហរណ៍ចេះថាបរោះម្នាក់មានប្រពន្ធពីរប្រពន្ធដើមប្រពន្ធចុងប្រពន្ធដើមមានកូនមួយអាយុប្រហែល7ឆ្នាំប្រពន្ធចុងទើបតែមានកូនប្រហែលជា4 5 6ខែប្តីហ្នឹងក៏ស្លាប់ទៅប្រពន្ធដើមតែងតែប្រើកូនឲ្យមកប្រាប់ប្រពន្ធចុងឲ្យចុះចេញពីផ្ទះហ្នឹងពីព្រោះអ្នកដែលមានសិទ្ធិកាន់កាប់ទ្រព្យសម្បត្តិប្តីហ្នឹងទោះតែមានកូនបើអត់កូនមិនមានសិទ្ធិទេប្រពន្ធចុងចេះតែលោមថាក្មួយប្រុសកុំតន់អាលអីចាំបន្តិចទៀតចាំកូនមីងកើតមកបើជាស្រីឲ្យធ្វើប្រពន្ធកូនឯងបើជាប្រុសក៏អាចបានចំណាយទ្រព្យសម្បត្តិខ្លះអត់ព្រមពីនោះមកទៅនិយាយរហូតគាត់នឹងខឹងចិត្តចូលបន្ទប់យកកំបិតវះយកកូនចេញមកមុនពេលកំណត់ទីបំផុតស្លាប់ទាំងម្ដាយ
ស្រាប់ទាំងកូនបបិទ្ធរាជញ្ញៈតើមនុស្សដែលចង់បានកូនរបៀបនឹងឆ្លាតឬក៏ល្ងង់ថាល្ងង់អញ្ចឹងឯងព្រះរាជាឯងហ្នឹងក៏ល្ងង់អញ្ចឹងដែរចង់ទៅឋានសួគ៌ចង់ងាប់មុនហ្មងអូវាទៅតាមតណ្ហាទៅណាយល់ហ្នឹងហើយប៉ុន្តែអ្វីៗព្រះអង្គឲ្យគិតពីបច្ចុប្បន្នជាងសូម្បីជាតិក្រោយអីចឹងនេះបើបុគ្គលមិនយល់ពីជាតិនឹងទេជាតិក្រោយក៏អត់យល់ត្រូវចាំចោះពុទ្ធនៅពេលព្រះអង្គនិយាយរឿងទេវតារឿងអីទាល់តែមនុស្សនឹងអាចមានញាណច្រើននៅទីហ្នឹងបានព្រះអង្គនិយាយតែបើមនុស្សសាមញ្ញធម្មតាព្រះអង្គអត់និយាយពីព្រោះនិយាយអត់ប្រយោជន៍មនុស្សមើលអត់ឃើញយល់ទេហ្នឹងហើយចឹងបានរឿងក្រមងុយអាស្មាធ្លាប់និយាយដូចយើងរាល់ថ្ងៃយើងធ្វើបុណ្យទៅតឋានសួគ៌នឹងភ្លេចឋាននឹកអស់លីងនឹងធ្វើបុណ្យដល់បានដឹងទៅបានកោឋានសួគ៌បានធ្វើហើយដល់ពេលការងារណាវាពាក់ព័ន្ធនឹងជួយមនុស្សជួយអីហ្នឹងញាតិញោមឡើងសូវចេះធ្វើដោយសារអីដោយសារគិតវាមិនត្រូវណាបើថានោះធ្វើអនុបានបុណ្យច្រើនឡើងទៅឋានសួគ៌ចូលច្រើនមកអីតើណាជួយមនុស្សដែលបានបនច្រើនដូចជាធម្មទានយើងអប់រំមនុស្សឲ្យមនុស្សចេះដឹងបង្កើតធនធានមនុស្សអីចេះគាត់ថាដូចមិនមែនបនមកវាអត់ឡើងឋានសួគ៌អាហ្នឹងអញ្ចឹងទៅប្រជាជនខ្មែរយើងក៏ល្ងងទៅដោយសារអីដោយសារយើងទៅដល់កន្លែងអត់ឃើញហ្នឹងញាតិញោមចង់ទៅកោឋានសួគ៌ទេឬក៏ចង់ទៅនិព្វានអ្នកខ្លះខ្លាចនិព្វានទៀតប៉ុន្តែនៅពៀនទៅចាំចឹងនៅពៀនមិនបាច់ងាប់ទេទៅឥឡូវនឹងបានតែបើចង់កើតឋានសួគ៌ងាប់សិនណាយល់ទេនឹងណាគួរខ្លាចជាងឋានសួគ៌គួរខ្លាចជាងណាគួរងាប់សិនតែមិននៅពៀនមិនបាច់ងាប់ទេគឺទៅទម្រោះហ្នឹងហើយបើមិនសប្បាយមកវិញមកក៏នឹងជាផ្លូវចិត្តតាហ្នឹងដូចព្រះអង្គបានដល់នៅពៀនតាំងព្រះអង្គត្រាស់ដឹងភ្លាមហើយព្រះអង្គនៅបន្តជីវិត45ឆ្នាំទៀតមែនតាពៀននឹងធ្វើឲ្យមនុស្សងាប់ណាមែនទេមិនក៏យល់ច្រឡំមកចោះយល់រឿងតាក្រមងុយក្រមងុយកាលគាត់ធ្វើដំណើរពីថៃមកឆ្លងកាត់ខេត្តពោធិ៍សាត់ដល់ប៉ុណ្ណឹងខេត្តពោធិ៍សាត់មានអ្នកច្រៀងចាប៉ីមួយយ៉ាងល្បីឬតាក្រមងុយល្បីទាំងក្មេងកាលណាអាយុ19ឯងប៉ុនខ្លាំងពាក្យសម្ដីគាត់ចឹងឲ្យចវាយខេតនឹងរៀបចំលបងបញ្ញាគ្នាមនុស្សទូទាំងខេតមើលច្រើនមែនតើដល់ពេលសួរតាក្រមងុយឲ្យសួរមុននឹងលឺចាស់និយាយទេមិនមែនឃើញចាក្នុងសភៅណាទេដល់ក៏សួរថាពីឋានមនុស្សទៅឋានតាបតឹងមានប្រមាណគីឡូប្រមាណម៉ែត្រប្រមាណទឹកប្រមាណផឹងក៏សួរចឹងតាក្រមងុយក៏ជាឆ្លើយមានប៉ុណ្េះយោជប៉ុណ្េះគីឡូប្រមាណនេះប៉ុណ្ណាទឹកប្រមាណផឹងហើយតានឹងសួរបញ្ជាក់ថាម៉េចបានដឹងហើយបានតាក្រមងុយថាបើមិនជឿឡើងទៅវោះខ្លួនឯងមើលទៅបើមិនជឿឡើងទៅវោះខ្លួនឯងមើលទៅដល់កាត់សួរវិញកាត់សួរថាចុះពីពោសាត់ហ្នឹងគេវោះគីឡូជាមួយភ្នំពេញគេចាប់ពីចំណុចណាហើយទៅវោះជាមួយភ្នំពេញហ្នឹងចាប់ចំណុចណាហើយប្រមាណគីឡូប្រមាណម៉ែត្រប្រមាណទឹកប្រមាណផឹងបើទៅដើរប្រមាណថ្ងៃដល់ជិះសេះប្រមាណថ្ងៃដល់ទៅផ្លូវទឹកតាមផ្លូវណាអត់ដឹងពីព្រោះអាផ្លូវមនុស្សនេះគេវោះបានតាមែនទេបានគាត់តែដៀលថាគុណិតចង់ដឹងតែអារឿងមេឃមើលអត់ឃើញហ្នឹងហើយ
បានជាមហានគរយើងណាចិត្តអស់ដីនៅហើយទឹកដីខ្លួនឯងមិនព្យាយាមដឹងទេណោះទៅចង់ដឹងឋានតាវតឹងអឋានតាវតឹងទោះបីយើងដឹងមិនក៏ប្រអិនមិនចែកប្រពន្ធឲ្យយើងមួយដែរមានប្រអិនគ្រប់គ្រងហើយវាមិនបាត់ទៅណាទេតែប្រឈមមុខបាត់គឺដីខ្មែរយើងនេះហើយដែលកូនខ្មែរត្រូវដឹងពីណាទៅណាប្រវែងណាដីព្រមទល់ត្រឹមណាត្រូវដឹងនឹងបានថែរសាដីខ្មែរបានតែបើព្យាយាមដឹងតែអទេវតានៅលើមេឃនោះណាដីមនុស្សអស់ហើយយល់យល់ទេយល់ថាម៉េចចប់ចប់ទៀតហើយចាស់តែគេថាមនុស្សជាទេវតាហ្នឹងហ្នឹងហ่าមនុស្សចែកចេញជា5មានមនុស្សសនេរយិកោមនុស្សនរកមនុស្សសពេតោមនុស្សប្រេតមនុស្សតេរិឆានោមនុស្សតេរិឆានមនុស្សសៈមនុស្សសោមនុស្សពេញជាមនុស្សមនុស្សទេវដោមនុស្សទេវោខ្លួនជាមនុស្សមានធោទេវតាហៅថាមនុស្សទេវតាអ្នកខ្មែរធ្លាប់និយាយច្រើនប្រហោះតាម YouTube តាមផេកតាមអីញាតិញោមរៀនមើលផេកមើលអីខ្លះទៅសម័យនេះហើយអូយតាន់អ៊ីនធឺណិតគេហ្នឹងហើយចោលចាប់ហ៎បើនិយាយនោះអត់ចេះអ៊ីនធឺណិតហ្នឹងហើយហាអត់ចេះចាំថតនេះថតអីមើលថាឥឡូវវាមិនវាជាសម័យសកលភាវូបនីយកម្មនោះវាមិនពិបាកទេញាតិញោមឲ្យតែព្យាយាមស្ដាប់ធួរឲ្យច្រើនតិចទៅណាធួរដែលកើតបញ្ញាហ្នឹងគឺធួរដែលឲ្យគិតញាតិញោមចំណាំមើលណាញាតិញោមមិនចង់បានអានិសង្ឃមិនអញ្ចឹងណាស្ដាប់ធួរចង់បានអានិសង្ឃទេខ្ញុំមិនសូមឆ្លើយស្ដាប់ធួរចង់បានអានិសង្ឃទេហ្នឹងហើយហើយម្នាក់ហ្នឹងធ្វើបន់ចង់បានអានិសង្ឃចង់ឲ្យកើតជាតិក្រោយឆ្លាតទេចង់ទេចង់ឯជាតិនឹងឲ្យលងងរហូតទៅពួកអីពីព្រោះអញ្ចេះបានយាយអាត្មាទេសនាចិត្តសួរខុសពីគេនឹងដោយសារអាត្មាឃើញញាតិញោមខ្លះគាត់ស្ដាប់ធម៌ជីវិតហើយទៅនៅតែយល់ខុសអញ្ចឹងមានន័យថាគាត់អត់ស្ដាប់យល់អានិសង្ឥឡូវហ្នឹងព្រោះគាត់ស្ដាប់ចាំចិត្តក្រោយយល់អត់ហ្នឹងហ่ะមើលចាស់ចាស់ស្រុកអាត្មាឯងគាត់ស្ដាប់ធម៌តាំងពីអាត្មាមិនតាន់កើតទីបំផុតជំនឿគាត់ពីមុនប៉ុណ្ណានៅតែប៉ុណ្្នឹងញាតិញោមអាកុំគិតរឿងធ្លាក់ចានធ្លាក់ឆ្នាំណែការស្ដាប់នេះគឺសង្គ្រោះចូលនៅក្នុងការរៀនយល់ទេអញ្ចឹងបានញោមជាងធ្វើចេតិយអាត្មាហ្នឹងគាត់ជូនមកទៅទេសនាគាត់ថាស្ដាប់លោកគ្រូទេសនាដូចមិនមែនទេសនាអញ្ចឹងដូចទៅបរៀនមិនទេនេះថាទេសនានឹងហើយបង្រៀននោះពពុតប្រាអាការទេសនានឹងឯងជាការបង្រៀននោះប្រសិនបើយើងប្រៀបធៀបទៅក្មេងចូលសាលាវិញចូល10 20ឆ្នាំឯងក៏មួយនៅតែមិនចេះអាហ្នឹងគេហៅថារៀនអីអាហ្នឹងញាតិញោមស្ដាប់ធួរអញ្ចឹងដែរស្ដាប់គឺទល់តែចេះហើយឲ្យវាចម្រើនជាងមុនការគិតហ្នឹងហើយចេះហើយមិនយកទៅបដិបត្តិមានតែចេះតំនឹងខួរអត់អំពើទេញាតិញោមចង់បានរួចផុតទុកត្រូវដឹងថាការរួចផុតទុកត្រូវតែអភិវឌ្ឍខ្លួនពីអន្តពធជនមកជាកល្យាណពធជនពីកល្យាណពធជនទៅជាអរិយបុគ្គល
យើងកុំដាក់ខ្លួនយើងពធជននោះឲ្យឆ្ងាយពីអរិយបុគ្គលពេកយើងចេះប្រាថ្នាថាសូមឲ្យរួចផុតទុក្ខអញ្ចឹងរួចផុតទុក្ខបានវាទៅលើខ្លួនយើងខ្លាយទៅជាអរិយបុគ្គលបើខ្លួនយើងមិនខ្លាយទៅជាអរិយបុគ្គលទេនៅតែមិនរួចផុតទុក្ខអញ្ចឹងអញ្ចឹងដើម្បីខ្លាយទៅជាអរិយបុគ្គលពិតប្រាកដដំបូងត្រូវតែកំចាត់បងមិច្ឆាទិដ្ឋថែត្រូវតម្រង់ការធ្វើការនិយាយការគិតឲ្យត្រឹមត្រូវតាមគន្លងពិតប្រាកដដូចគ្នានឹងយើងចង់ទៅដល់គោលដៅមួយដំបូងត្រូវតែស្គាល់អាសយដ្ឋានឲ្យបានច្បាស់លាស់អញ្ចឹងយល់ទេហើយអ្នកប្រាប់នេះណាអត់បានជូនញាតិញោមទៅទេអ្នកប្រាប់នេះស្មើនឹងប្រាប់អាសយដ្ឋានបត់ឆ្វេង turn left turn right ប៉ុណ្ណឹងហើយទៅដល់ផ្លូវលេខប៉ុន្មានទៅគឺប៉ុណ្ណឹងអ្នកប្រាប់ទាំងព្រះពុទ្ធក្តីទាំងគ្រូណាក្តីមិនមែនជាអ្នកជូនយើងទៅទេយើងខ្លួនឯងឡានខ្លួនឯងបើខ្លួនឯងយល់យល់ឈប់សង្ឃឹមគ្រូទៀតទៅខ្លះនឹងបើនិយាយទៅប៉ុណ្ណោះអាចារ្យនេះនាំឲ្យបានដល់នៅតែអញ្ចឹងអត់ចេះអីសោះហ្មងអញ្ចឹងបានចាបោកកាត់ច្រើនណ៎ណ៎អញ្ចឹងបានថាគេបោកយើងបានមិនមែនមកពីគីគេប្រកែទេមកពីយើងងាយឲ្យគេបោកយល់យល់ទេហើយតែទៅចាញ់បោកគេតែទៅចាញ់បោកគេថាវាសំតបោកអញ្ចឹងហើយនិយាយពីប្រាប់ការពិតនឹងខឹងអាត្មាដំបងឡើយអាត្មាត្រូវមាត់គេដូចត្រូវអក្របបេងទៅមកលើទេរៀងស្ងាត់បន្តិចកាលអាត្មាផ្ដោមទេដំបងញញុំនិយាយពីកម្មផលនិយាយពីហេតុផលដែលប្រពុតប្រាប់មកនឹងខ្លះគេអត់ដឹងថាអាត្មានឹងអ្នកកាន់ពុទ្ធសាសនាគេថាអាត្មាយេស៊ូទោះជាចឹងទៅអូហើយជាអ្នកកាន់ពុទ្ធសាសនាមកចង់យកពាក្យប្រពុតយកមកនិយាយគេថាអាត្មាយេស៊ូមើលមើលយេស៊ូមិនខ້ອຍដែរហ្នឹងហើយខ້ອຍដែរសាសនាដូចគ្នាគេនិយាយទៅថាសុទ្ធតែគ្នាដែរអត់ទេអាត្មាមិនដែរបញ្យលទៅឋានសួគ៌ទេយេស៊ូវបញ្យលទៅឋានសួគ៌អាត្មាអត់បញ្យលទៅនឹងនេះមានន័យថាមានន័យថាមិនមែនមិនឲ្យធ្វើតែធ្វើអំពើល្អទេអាត្មាមិនជ័យធ្វើល្អទេនឹងព្រោះពុទ្ធសាសនាមិនមែនទើបដើរធ្វើល្អទេអត់ក៏គឺសាសនាយេស៊ូវតាមវាមិនខុសគ្នាបានអាត្មាអត់ប្រៀបធៀបមួយយេស៊ូវទេគេថាអាត្មាយេស៊ូវនឹងហើយក៏មិនមែនបានន័យថាយេស៊ូវអាក្រក់ដែរគ្រាន់តែនិយាយថាក្នុងទស្សនៈនឹងតើញាតិញោមទទួលបានពីពុទ្ធសាសនាជាអ្វីបានជាពេលដែលយកពាក្យពិតរបស់ព្រះពុទ្ធយកមកប្រាប់ស្រាប់តែគាត់កាត់ទុកថាយើងនៅក្នុងសាសនាដ៏តិអញ្ចឹងតើគាត់ទទួលពីព្រះពុទ្ធហ្នឹងតើទទួលយកស្អីគាត់ទទួលយកតែរូបភាពប៉ុណ្ណោះឧទាហរណ៍ថាទៅវត្តត្រូវថ្វាយអង្គមត្រូវដុតធូបត្រូវដុតទៀនគាត់ទទួលបានតែប៉ុណ្ណឹងប៉ុណ្ណឹងហើយក៏សួរធោះឲ្យទៅផ្ទះវិញទៅសួរថាទទួលបានអីវាអត់បានបានតែរូបភាពជនជាតិអាមេរិកកាំងមួយអ្នកថាខ្មែរអញ្ចឹងហើយធាតពិតវាអញ្ចឹងពាក្យពិតរបស់ព្រះពុទ្ធគេអត់យកទៅរៀនហើយបើស្ដាប់ពាក្យសូត្រធម៌យាយយាយវិញភាកច្រើនសូត្រតែពាក្យរបស់មនុស្សសាមញ្ញតែងទេខ្ញុំសូមប្រាថ្នាកើតជាតិណាណារហូតមិនពាក្យព្រះពុទ្ធណាឃើញអត់យល់មែនអត់មែនអត់ហ្នឹងហើយមានពាក្យប្រពន្ធអីប៉ុនចូលចិត្តសូតាហ្នឹងចូលសូតាណាទៅណាណាមកតាក៏សូតាណាទៅចុះ
រសួរចាស់ស្មានដឹងទៅឲ្យសូត្រាណាទៀតហ្នឹងហើយអេសំណួរស្អីបានទៅហ្នឹងមែនអរេថាសួរនៅឯណាហ្នឹងឯងញញុំអ្ហាញញុំពពុទ្ធរបៀបពពុទ្ធបរិញ្ញណាព្រះអង្គមិនមែនបរិញ្ញឲ្យថាតាមព្រះអង្គទេរបៀបពពុទ្ធបរិញ្ញដោយបង្រៀនគណិតវិទ្យាចឹងដោយគ្រូមាតេម៉ាទិកបរិញ្ញគណិតវិទ្យាចឹងអ្នកឯងឃើញច្បាស់ណែយករូបមន្តនឹងយកទៅធ្វើឲ្យឃើញច្បាស់ចាំណែឯងកាន់យកតែបើអ្នកឯងមិនតន់ឃើញច្បាស់ដោយខ្លួនឯងគុំថាតាមគុំសូត្រតាមអីទាំងអស់អញ្ចឹងបាននៅក្នុងកាលាមសូត្រព្រះអង្គសម្ដែងថាគុំជឿក្បួនតម្រាគុំជឿគម្ពីរដីកាគុំជឿចាស់ទុំរបស់អ្នកគុំជឿនេះថាជាគ្រូរបស់អ្នកគុំជឿពាក្យបរិបារមានន័យថាគុំជឿទាំងអស់ពពុទ្ធណៅជឿស្អីទេប៉ុន្តែក្រោយពេលដែលអ្នកប្រមូលយកការនិយាយទាំងអស់នឹងយកមកពិចារណាហើយនឹងបដិបត្តិក្នុងជីវិតរបស់អ្នកឃើញថាវាពិតជាត្រឹមត្រូវហើយវាផ្ដល់អត្ថប្រយោជន៍ដល់អ្នកនិងអ្នកដទៃណែត្រូវតែកាន់យកគុំគិតថាវានៅក្នុងសាសនាណាយល់ទេពីព្រោះពពុទ្ធក៏មិនមែននិយាយតែពាក្យព្រះអង្គដែរជួនកាលអីសីណាក៏ដោយឲ្យតែនិយាយត្រូវព្រះអង្គដកយកមកប្រាប់យើងពីព្រោះពាក្យថាចំណេះវិជ្ជាដែលនាំឲ្យកើតប្រយោជន៍វាមិនមែនជាកម្មសិទ្ធិរបស់នរណាម្នាក់ទេអត់មែនទេព្រះអង្គក៏មិនមែនសំដែងតែភាពជាពពុទ្ធហ្នឹងព្រះអង្គយកមកតែអ្វីដែលព្រះអង្គដឹងពេលហ្នឹងអត់ទេព្រះអង្គដឹងពីរອບសັບឆ្នាំមុនគ្រូនេះនិយាយចេះគ្រូនោះនិយាយទេឲ្យតែពាក្យហ្នឹងអាចយកមកប្រើជាប្រយោជន៍បានព្រះអង្គឲ្យរៀនពីព្រោះពាក្យថាមេរៀនអត់មានជាតិសាសទេយល់ទេមេរៀនអត់មានជាតិសាសទេអញ្ចឹងបានសពថ្ងៃដល់អាត្មានិយាយទៅដល់សច្ចធម៌ហ្នឹងអ្នកគ្រីស្ទៀនអ្នកអ៊ីស្លាមមកស្ដាប់អាត្មាដោយសារអីដោយសារកាលណានិយាយទៅដល់មេរៀនគ្មានសាសនាទេគ្មាន religion នៅក្នុងហ្នឹងឯងវាជាសាសនាតាមពាក្យបាលីប៉ុន្តែពាក្យ religion ហ្នឹងមិនមែនទេវាជា natural law ជាច្បាប់ធម្មជាតិឧទាហរណ៍ត្រៃលក្ខធម៌មួយចុះអនិច្ចំទុក្ខំអនត្តាមិនទៀងប្រែប្រួលជាទុក្ខជារបស់សោះសូន្យចាកខ្លួនណ៎ណាក៏ដោយឲ្យតែដាក់ចិត្តរៀនពាក្យហ្នឹងមិនទទួលបានទេជាការពិតយល់ទេព្រោះវាជាការពិតតើអនិច្ចំហ្នឹងជួនជាតិអីសាសនាអីអនិច្ចំគឺជាវត្ថុធម្មតាមានតាំងពីប្រពុតអត់បានត្រាស់អញ្ចឹងការបង្រៀនរបស់ប្រពុតហ្នឹងมันខុសពីគ្រូមាតេម៉ាទិកបរិញ្ញទេឧទាហរណ៍ថាគ្រូបង្រៀនថា2បូកនឹង2 4អញ្ចឹងណែឯងកុំតាន់អាចជឿយើងបង្រៀនណែឯងយកទៅបូកសិនយកអានេះ2យកអានេះ2យកទៅបូកឃើញអញ្ចឹងហើយណែឯងយល់តែអញ្ចឹងអត់បើយល់តែអញ្ចឹងណែឯងយកទៅតែបើក្នុងចិត្តអត់ច្បាស់កុំយកយល់ទេប្រពុតបរិញ្ញអញ្ចឹងវិធីសាស្ត្រនេះមិនមាននៅក្នុងសាសនាដទៃទេអាត្មាពីព្រោះអាត្មាធ្លាប់សិក្សានៅក្នុងសាសនាដទៃត្រូវបង្កើតជំនឿឲ្យច្បាស់គេកាត់ជំនឿមុនត្រូវជឿមុនឧទាហរណ៍ដូចជាក្នុងអ៊ីស្លាមសាសនាគ្រាន់តែកើតមកភ្លាមកូនងាកើតមកភ្លាមគេយកពាក្យព្រះទៅផ្លុំដាក់ទៅជាភ្លាមយកគម្ពីរកូរ៉ានទៅដាក់លើទ្រូងភ្លាមពាក្យដំបងត្រូវចេះហៅព្រះមុនមិនចេះហៅម៉ែឪហើយឲ្យហៅព្រះមុនត្រូវតែជឿព្រះគ្មានហេតុផលសួរដេញដោលទេនៅណាហ៊ានសູ້ដេញដោលនៅនៅធ្លាក់នរកនឹងក្នុងសាសនាឥស្លាមជាការពិតហើយថាសាសនាណាក៏ល្អ
្មែរមិនឯកភាពទេបើនិយាយថាសាសនាណាក៏មានបំណងល្អមកឯកភាពមានន័យថាខំប្រឹងផ្សព្វផ្សាយសាសនារបស់ខ្លួនព្រោះតែចង់ឲ្យមនុស្សល្អព្រោះតែចង់ឲ្យមនុស្សបានសុខមកឯកភាពតែទ្រឹស្ដីនិងវិធីសាសនាក៏ល្អមិនឯកភាពទេដូចដុកទ័រអញ្ចឹងនិយាយពីដុកទ័រចិត្តពេទ្យអពេទ្យចិត្តជាបុណ្យពេទ្យចិត្តធម៌យើងអាចនិយាយបានថាដុកទ័រណាក៏ចង់ឲ្យមនុស្សអ្នកជំងឺនឹងជាដែរក៏ប៉ុន្តែបើនិយាយថាដុកទ័រណាក៏មានកម្រិតនៃការព្យាបាលស្មើគ្នាមិនឯកភាពអានឹងអាត្មាញាតិញោមជឿមិនជឿដល់យើងចាណែមើលមិនអញ្ចឹងប្រសិនបើវាមានកម្រិតស្មើគ្នានោះវាមិនចេះតោះគ្នាក៏វាមិនចេះមានមតិផ្ទុយគ្នានោះទេមែនទេហ្នឹងណាហើយក៏មិនមានអ្នកខ្លះបួសស្រាត់ដល់រហងថ្ងៃនឹងដឹងស្អីមើលទៅអូសាសនាខ្លះតបោជាយ៉ាញ់ក៏ល្អមិនស្លាប់ជីវិតគេហើយជឿថាក៏ល្អមិនសាសនាណាក៏ល្អមិនយកជីវិតគេយកទៅបូជាអញ្ចឹងយើងនិយាយអញ្ចឹងដែរនិយាយកាត់ដែរពាក្យថាសាសនាណាក៏ល្អអាត្មាមិនដែរឯកភាពទេតែបំណងនៃអ្នកដឹកនាំណាក៏ល្អអាត្មាឯកភាពប៉ុន្តែល្អក្នុងកម្រិតមនុស្សគិតឧទាហរណ៍ដូចជាប្រហែលខែមុននៅនេប៉ាល់រដ្ឋាភិបាលនឹងចេញច្បាប់អនុញ្ញាតឲ្យបូជាយ៉ាញ់គោម៉ាស250,000គោយកគោទៅកាត់កវៀលនឹងសត្វតកោសលាប់គោញាតិញោមចានណាមើលហើយរឿងនេះណាព្រះសម្មាសម្ពុទ្ធដោះស្រាយរឿងនឹងតាំងពីព្រះអង្គគង់នៅប៉ុន្តែហើយទៅវាទៅយ៉ាងចឹងវិញទៀតដូចវាចកចឹងមនុស្សចឹងឯងមនុស្សចឹងឯងព្រះពុទ្ធត្រាស់ថាយើងចង់បានសុខហើយឲ្យទុកទៅអ្នកដតីមិនដែលបានសុខទេអូដល់សាសនាខ្លះថាយកសត្វតបោជាទៅព្រះគប់ចិត្តព្រះឲ្យសេចក្តីសុខឃើញខុសគ្នាដាច់យើងមិនក៏ថាដូចគ្នាមិនដូចទេមានពេលមួយព្រាមកំពុងបូជាយ៉ាញ់គោនោះព្រះសម្មាសម្ពុទ្ធព្រះអង្គនិមន្តទៅរៀបនឹងកាត់កគោព្រះអង្គនិមន្តទៅដល់ហើយនៅចិត្តនោះកូនព្រាមដែលជាធំនឹងពីរប្រុសមួយស្រីមួយនៅនឹងព្រះអង្គសួរថាមនាលព្រាមហេតុអ្វីបានជាអ្នកយកគោទាំងនេះយកមកបូជាយ៉ាញ់ដើមបីអ្វីនឹងសិរឿងសាសនាគេណាបានព្រាមថាក្នុងសាសនារបស់យើងជឿថាកាលណាយកសត្វមកបូជាដល់ព្រះអាទិទេពព្រះអាទិទេពនឹងសប្បាយចិត្តនឹងប្រទានពរឲ្យសត្វនេះទៅកើតឋានសួគ៌ឃើញគេយល់ទេឃើញគេយល់អញ្ចឹងហ៎ជឿអញ្ចឹងថាសត្វដែលយើងបូជាយ៉ាញ់នេះវានឹងទៅកើតឋានសួគ៌ម្យ៉ាងទៀតព្រះនឹងពេញបតីឲ្យសេចក្តីសុខដល់ពួកយើងហើយជំនឿនឹងយើងមើលដល់ហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គសួរទៅវិញថាមនាលព្រាមចុះទេរុទេរិកាទាំងពីរនេះត្រូវជាអ្វីនឹងអ្នកជាកូនរបស់ទូបង្គំបានព្រះអង្គសួរថាតើអ្នកមិនចង់ឲ្យពួកគេទៅកាន់ឋានសួគ៌ទេឬបើព្រៃធំហាមិននិយាយចឹងឃើញណាចេះយកសត្វទៅបូជាឲ្យគេទៅកាត់ឋានសួគ៌ចុះបើដឹងថានឹងទៅកាត់ឋានសួគ៌ល្អមិនក៏មិនស្លាប់កូនឯងឲ្យកាត់ឋានសួគ៌ដែរទៅឃើញទេ
ប៉ុណ្្នឹងតលាក់កបិតចោលថ្វាយគុំព្រះអង្គហ្នឹងថាខ្លួនណាកលងឹតឈឹងហ្នឹងឃើញទេយល់យល់ញញោមយល់អញ្ចឹងបើសរុបមកវិញថាសាសនាណាក៏ល្អមែនតែបើអ្នកដឹកនាំសាសនាណាក៏មានបំណងល្អអានឹងអាចឯកភាពប៉ុន្តែវិធីសាស្ត្រណាក៏ល្អមិនឯកភាពទេដូចពេទ្យនិងគ្រូខ្មែរអញ្ចឹងគាត់ជាបាសិតតែចង់ឲ្យជាប៉ុន្តែជួនកាលគ្រូខ្មែរខ្លះក៏ប្រើថ្នាំវាអត់បានមានអីបណ្ឌិតច្បាស់លាស់ដាក់ទៅពុលលប់អ្នកជំងឺក៏មានដែរតែគាត់មិនចង់ឲ្យអញ្ចឹងទេគាត់ចង់ឲ្យជាដូចអ្នកដឹកនាំស្នះប្រឹងប្រឹងប្រឹងហ្នឹងគឺថាចង់ឲ្យមនុស្សរីកចម្រើនចង់ឲ្យមនុស្សបានសុខចង់ឲ្យមនុស្សហ្នឹងបានប្រសើរឡើងប៉ុន្តែវិធីសាស្ត្រទៅដល់គោលដៅឬអត់វាជារឿងមួយទៀតដោយពួកអាចារ្យអ្នកបួសស្រាប់ចឹងមើលមើលស្រាប់ណូលដែរឃើញហ្នឹងហើយចឹងបានពេលព្រះសម្មាសម្ពុទ្ធទៅសំដែងធម៌ព្រះអង្គមិនមែនទៅសំដែងឲ្យអ្នកកាន់ពុទ្ធសាសនាស្ដាប់ទេគឺព្រះអង្គសំដែងឲ្យមនុស្សទាំងអស់ស្ដាប់ព្រះអង្គមិនដែលលើកផ្លាកថាព្រះអង្គជាខាងណាខាងណីទៅប្រឆាំងខាងណាទេយកតែការពិតយកទៅប្រាប់ដូចដុកទ័រអញ្ចឹងដុកទ័រណាដុកទ័រដែលទៅព្យាបាលជំងឺមិនដែលគិតថាអ្នកឯងមានជំនឿចិត្តអីអ្នកឯងកាន់សាសនាអីប៉ុន្តែពេទ្យខ្លួនឯងមានជាតិមានជំនឿចិត្តអីនៅសេចក្ដីនឹងដដែលមិនខ្លាយខ្លួនទេអូដូចអាត្មាបួសក្នុងពុទ្ធសាសនាអញ្ចឹងប៉ុន្តែអ្វីដែលអាត្មាសម្ដែងទៅអាត្មាមិនមែនសម្ដែងឲ្យអ្នកកាន់ពុទ្ធសាសនាស្ដាប់ទេព្រោះអ្នកកាន់ពុទ្ធសាសនាដ៏ច្រើនមានអ្នកណាអត់ស្ដាប់ទេហើយមានអ្នកតាំងពីលោកដ៏ប្រសពមិនស្ដាប់ទេគំថាអូឲ្យតែអ្នកកាន់ពុទ្ធសាសនាស្មានស្ដាប់អាត្មាទាំងអស់មិនទេមករាល់ថ្ងៃហ្នឹងយេស៊ូវស្ដាប់ច្រើនវិញក្មេងៗនៅកូរ៉េអីដែលថាធ្លាប់ចូលយេស៊ូវអីណានៅវ៉ាសិនតុនស្ទេតទាំងគ្រួសារគាត់មកស្ដាប់ថ្ងៃមុននេះបងម្នាក់គាត់ថាគាត់គ្រីស្ទៀនគាត់ពាក្យហ្នឹងវាអត់ថុចតល់ផាត់បេះដូងគាត់គាត់មកប្រាប់ម្ល៉េះថ្ងៃមុនបានមកប្រាប់គាត់ថាធัวគ្មានជាតិគ្មានបៈគ្មានពួកគឺជាឋានសម្រាប់ព្យាបាលផ្លូវអញ្ចឹងបើវាជាថ្នាំថ្នាំអត់ចេះប្រកាន់ជាតិសាសន៍ទេដូចគ្នានឹងអាមេរិកផលិតថ្នាំពេទ្យមិនមែនប្រើបានតែអាមេរិកទេយកទៅខ្មែរក៏លេបបានយកទៅណាក៏លេបបានពីព្រោះឲ្យទៅរោគប្រភេទដូចគ្នាអញ្ចឹងមនុស្សនឹងវាមានរោគដូចគ្នាដោយរោគតោសៈលោភៈមោហៈរោគនេះអត់មានជំនឿទេតោសៈចូលមកជឹងអៀតជឹងអល់ខឹងមួម៉ៅរោគនឹងមេរោគនឹងជំនឿអីអត់មានជំនឿទេអញ្ចឹងមេរោគនឹងត្រូវព្យាបាលដោយអីដោយចិត្តចិត្តមេត្តាហើយមេត្តាជំនឿចិត្តអីគ្មានទេយល់ទេយល់យល់ថាម៉េចដោយសារតែវាជាប់អាផ្លាកសាសនាហ្នឹងឯងអញសាសនានេះអញសាសនានោះអញ្ចឹងហើយបានត្រូវព្រះធម៌នឹងរៀងកំបាំងព្រះធម៌នឹងរៀងជំអៀតចូលទៅជួយមនុស្សអត់បានច្រើនដោយសារអីដោយសាររឿងជាប់ផ្លាកអញជាសាសនានេះអញជាសាសនានោះយល់ទេយល់ទេហ្នឹងហើយឥឡូវគាត់ថាដល់ពេលគាត់ស្ដាប់យល់ទៅឥឡូវគាត់មិនដឹងថាខាងណាទេគាត់ខ្លួនគាត់មិនដឹងគ្រីស្ទានឬក៏បូឌីសឹមឬក៏បូឌីគាត់ថាគាត់អត់ដឹងថាជាស្អី
បានមកថាវាមិនសំខាន់ថាញោមដាក់ខ្លួនជាអីទេវាសំខាន់ត្រង់ថាតើធូរនឹងចូលទៅព្យាបាលបានអត់តើវាត្រូវអត់វាបានសុខអត់សុខហើយមិនបាច់ប្រកាសថាជាប៊ុឌីសក៏បានដែរអត់សំខាន់អត់សំខាន់ទេយល់ទេហើយបើយើងប្រកាសថាជាប៊ុឌីសតែអត់មានយល់ដឹងអីសោះតើជាកម្លាំងពិតរបស់ពុទ្ធទេយើងជាអ្នកកំតិចវិញណាយល់ទេយល់យល់ថាម៉េចយល់ថា2ម៉ោងជាងហើយណាទេតាំងពីឈឺករហូតដល់លែងឈឺហើយមកចឹងប៉ុណ្្នឹងចោះជប់បន្តលឹះលោះខ្វះខាតយ៉ាងណាសូមអធិស្ឋានសូមអនុមោទនាក្រោយពីបានស្ដាប់ព្រះខោថ្ងៃដ៏មានអត្ថន័យមហាថ្លៃថ្លាសតាពីងពេញមានខ្លងសើបញ្ញាបញ្ញាដល់បរិស័ទតែបានប្រុងស្ដាប់ទាំងប្រុសស្រីឈានចំស្មារតីយ៉ាងស្ងៀមស្ងាត់ចាប់យកសេចក្តីសបាំងរមាត់បំបែកក្នុងអត់ពុញយោនៃដែលព្រះគុណម្ចាស់បានប្រទីនពុំមានប្រហែលវិញស្មារតីលើកទាំងរឿងរើមានវិញខ្លីឧទាហរណ៍ក្តីមកពុនយោឲ្យពុនតបរិស័ទកើតជ្រាំងផ្លាទៅក្នុងសំស្នាព្រាងទួនសពប្រាប់អង្គវិជាជារុងកងនំសັດបលវវងវែងអង្គរំប្រព្រឹត្តខំដឹងយ៉ាងណាអាចប្រើចិនតាឬនៅឡើយឥឡូវព្រះធម៌បានជុំហើយថ្ងៃណាទៅអើយបានស្ដាប់
ិតអនុមោទនីអនុមោទនីបុណ្យសូមអនុមោទនីគ្រប់មហាកុសលសាធុឧបត្តមង្គេណវន្តេសង្ឃរន្តមង្គុណតិយោកលិកោទោសោពុន្ទោធម្មតុតំនមង្គុណណវន្តេអង្គធម្មញ្ញចតុវិធំវរំទោសាធម្មោខមតោតំមនំអត្តមង្គេណវន្តេអង្គសំខាញ់ចតុវិធោតំមង្គេយោខលិតោទោសាសង្ឃោខមតោតំមនំសូមជម្រាបសា